ចំពោះមូលហេតុបណ្ដាលឲ្យមានការបាក់អ៊ីកណូនេះ ខាង ក្រុមហ៊ុន Meta នៅមិនទាន់ចេញមកបញ្ជាក់នៅឡើយ ខណៈ បើតាមគណនី blog Matt បាទស្ថាបនិក Facebook បានបញ្ជាក់តាមប្រព័ន្ធ Twitter ហើយបានដឹងថាអ្វីៗនឹងបាទនឹងដំណើរការឡើងវិញ ក្នុងរយៈពេលប្រហែល 8 នាទីខាងមុខនេះ បាទដូចដែលបងប្អូនបានដឹងស្រាប់ហើយថាបាទ កាលពីយប់ថ្ងៃទី 5 បាទយប់មិញនេះគឺ Facebook របស់បងប្អូនប្រជាជនយើងភាគច្រើនគឺថា ចូលរួមអ៊ីនមិនកើតបាទដោយសារតែបញ្ហាបាទខាងក្រុមហ៊ុនបច្ចេកសម្រាប់អត្តពលរដ្ឋមានលិខិតមានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា